បងប្អូនអានេះចង់សប្រាយកូនពៅបន្តិចឥឡូវនឹងគាត់ឡើងតែមួយទឹកហើយក៏ទៅមកពីរៀនមិញណាហើយខ្ញុំក៏រៀបបាយទឹកទុកឲ្យគាត់ញ៉ាំហើយគាត់ចូលចិត្ត apply strawberry នឹងឆ្លាក់អោហើយបងប្អូនចាំមើលពេលដែលគាត់ឃើញគាត់ធ្វើមិនណាឥឡូវកូនស្វាតូចចេញពីមួយទឹកហើយអូខេបានហើយបើកភ្នែកឲ្យបើកមើលខ្ញុំធ្លាប់ឆ្លាក់អា strawberry នឹងជាផ្កាកលាប៉ោះហើយគាត់សុំខ្ញុំរដងតែអត់មានពេលនឹងឃើញថ្ងៃនេះ strawberry នឹងបាជូរអញ្ចឹងទៅបានឆ្លាក់ជាផ្កាយោងហើយបងប្អូនបាយមកមិនចាប់ប្រហែលជា2ស្លាបព្រាបាយហ្នឹងប្រហែលជាអត់អស់ទៀតឆ្ងាញ់អត់ញ៉ាំហើយអូនថាមើលឆ្ងាញ់សុភីអរគុណអរគុណអ្នកណាអូខេញ៉ាំអីចឹងញ៉ាំអ